ក្រុមហ៊ុន LSCG នឹងសាងសង់ខុនដូដំបូងគេនៅទីក្រុងកនរៀននាពេលខាងមុខនេះ គណៈការសាងសង់ហេដ្ឋារចនាសម្ព័ន្ធទីក្រុងនេះកំពុងធ្វើឡើងយ៉ាងសកម្មអគ្គនាយកក្រុមហ៊ុន LSCG លោកលីសុកឆាយបានមានប្រសាសន៍ឲ្យដឹងកាលពីព្រឹកថ្ងៃទី15ខែកក្កដានេះថាក្រុមហ៊ុននឹងសាងសង់គម្រោងខុនដូមួយនៅលើទីក្រុងកោះនរានាពេលខាងមុខនេះតាមផែនការដែលមានស្រាប់គណៈទីក្រុងថ្មីនេះមានទស្សនៈទានអភិវឌ្ឍស្រដៀងគ្នានឹងទីក្រុងកោះពេជ្រនាពេលអនាគត លោកបន្តថាទោះជាយ៉ាងណារហូតមកទល់ពេលនេះយើងមិនអាចបង្ហើបពីព័ត៌មាននេះលម្អិតបាននៅឡើយទេប៉ុន្តែការសាងសង់នេះនឹងធ្វើឡើងដោយសហការជាមួយក្រុមហ៊ុនចិនដ៏ធំមួយលោកបន្តថាទោះបីកម្ពុជាកំពុងប្រឈមមុខនឹងវិបត្តិជំងឺកូវីដ-19ក្តីប៉ុន្តែវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាកំពុងមានភាពរីកចម្រើននិងកំពុងទាក់ទាញការវិនិយោគកាន់តែច្រើននាពេលអនាគត ក្រុមហ៊ុន LSCG បានរៀបចំរានយ៉ាងឆាប់រហ័សដោយកាលពីពេលថ្មីៗនេះក្រុមហ៊ុនទទួលបានសិទ្ធិស្ដារបឹង500ដែលមានទីតាំងនៅជិតប្រលានយន្តហោះថ្មីនេះខេត្តកណ្ដាលព្រមប្រទល់ខេត្តតាកែវលោកលីសុកឆាយជាសហក្រិនវ័យក្មេងមួយរូបត្រូវបានបន្តថាគម្រោងសាងសង់ខុនដូនេះនឹងធ្វើឡើងនាពេលខាងមុខដោយក្រុមហ៊ុនទទួលបានសិទ្ធិវិនិយោគលើទីក្រុងកោះនរាមួយហើយ លោកបន្តថានេះជាគម្រោងទីមួយនៅលើទីក្រុងកោះនរាព្រោះរហូតមកទល់ពេលនេះមិនទាន់មានក្រុមហ៊ុនណាមួយប្រកាសពីការវិនិយោគគម្រោងណាមួយនៅលើទីក្រុងកោះនរានៅឡើយនោះទេទីក្រុងកោះនរាមានផ្ទៃដីទំហំ 125 ហិកតាដែលកំពុងវិនិយោគដោយក្រុមហ៊ុន OCIC ដែលជាក្រុមហ៊ុនលំដាប់យក្សក្នុងស្រុកដែលបាននឹងកំពុងបោះទុនវិនិយោគ 2,500 លានដុល្លារសហរដ្ឋអាមេរិកដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅលើទីក្រុងមួយនេះ